ខ្ញុំបាទសូមគោរពជំរាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ជាទីគោរពរាប់អានបាទថ្ងៃនេះខ្ញុំបាទបានលើកយកនៅអត្ថបទព័ត៌មានមួយទៀតហើយបានដែលមានចំណងជើងថាសូមបីតែសមត្ថកិច្ចក៏មិនចង់ជឿដែរបាទខឹងកូនស្រីបង្កើតខ្លួនឯងយំមួយយប់សុលភ្លឺមិនព្រមបាត់បាទគឺយកកូនទៅបោះចោលក្នុងប្រឡាយទឹកស្អុយផ្អើលពេញខេត្តបាត់ដំបងបាទមិនអញ្ចឹងបាទបាទមានហេតុការណ៍ដ៏គួរឲ្យញាក់ផ្អើលមួយបានកើតឡើងបាទខណៈពេលដែលមានករណីស្ត្រីម្នាក់បាទយកកូនស្រីរបស់ខ្លួនដែលមានឈ្មោះថាជីបកញ្ញាបាទដែលមានអាយុទៅតែ1ខែ10ថ្ងៃបាទទៅបោះចោលក្នុងទឹកប្រឡាយទឹកស្អុយបាទដែលករណីនេះបានបង្កឲ្យមានការញាក់ផ្អើលយ៉ាងខ្លាំងនៅក្នុងទឹកប្រឡាយមួយកន្លែងបាទស្ថិតនៅក្នុងភូមិព្រៃកូនសេកសង្កាត់អូចៅបាទសំទោសបាទគឺសង្កាត់អូចាបាទក្រុងបាត់ដំបងខេត្តបាត់ដំបងបាទយោងតាមការឲ្យដឹងពីខាងសមត្ថកិច្ចបានឲ្យដឹងថាមូលហេតុដែលឈានដល់ការឃាត់ខ្លួននេះគឺនៅថ្ងៃខែឆ្នាំខាងលើវេលាម៉ោងប្រមាណជា 9:05 នាទីព្រឹកបាទសមត្ថកិច្ចនគរបាលក្រុងបាត់ដំបងបានទទួលព័ត៌មានពីករណីបាត់ក្មេងស្រីម្នាក់ទើបមានអាយុ1ខែនិង10ថ្ងៃបាទដែលមានឈ្មោះថាជីបកញ្ញាបាទដែលមានម្ដាយឈ្មោះបាទហនសាមែនបាទបាទនៅពេលទទួលព័ត៌មានពីការបាត់ក្មេងស្រីតូចនេះទាំងអ្នកភូមិនិងសមត្ថកិច្ចស្វែងរកបាទហើយពេលបន្ទាប់ក៏បានប្រទះឃើញក្មេងស្រីនេះអណ្ដែតនៅក្នុងប្រឡាយទឹកមួយកន្លែងនៅមូលដ្ឋានខាងលើបាទបាទដោយមានហេតុផលមួយចំនួនគួរឲ្យសង្ស័យមកចំពោះករណីសមត្ថកិច្ចក៏បានសម្រេចនាំខ្លួនស្ត្រីជាម្ដាយមកធ្វើការសាកសួរស្រាវជ្រាវហើយនៅចំពោះមុខការសាកសួររបស់សមត្ថកិច្ចបាទស្ត្រីជាម្ដាយក៏បានឆ្លើយសារភាពថារូបគាត់តែម្នាក់ឯងបាទគឺបានធ្វើសកម្មភាពយកកូនស្រីបង្កើតរបស់ខ្លួនបាទដែលមានអាយុទើបតែ1ខែ10ថ្ងៃទៅបោះបង់ចោលមកក្នុងទឹកប្រឡាយនោះបាទបាទហើយពេលបន្ទាប់មកបាទក៏ធ្វើឲ្យមានសកម្មភាពអំពើបាទធ្វើសកម្មភាពអំពើការបាត់កូនស្រីរបស់ខ្លួនដែលតាមរយៈព័ត៌មាននេះហើយដែលសមត្ថកិច្ចក៏បានទទួលបាននិងបានចាត់វិធានការស្រាវជ្រាវស៊ើបអង្កេតភ្លាមៗបាទបាទអញ្ចឹងគាត់យកទៅបោះចោលបាទយកកូនទៅបោះចោលក្នុងកន្លែងទឹកហើយបាទគាត់ធ្វើជាបាត់កូនបាទធ្វើជាមិនដឹងបាទធ្វើជាឆោឡោបាត់កូនស្រីអញ្ចឹងទៅបាទបាទធ្វើការបន្លំភ្នែករបស់សមត្ថកិច្ចបាទបាទស្ត្រីជាម្ដាយរូបនេះបានរៀបរាប់ថាមូលហេតុគឺដោយសារតែកូនស្រីបាទជនជាជនរងគ្រោះរូបនេះយំនៅពេលយប់បាទគឺចាប់ពីម៉ោង 21:00 នាទីបាទគឺម៉ោង9បាទម៉ោង9យប់រហូតដល់ម៉ោង 4:00 នាទីព្រឹកទៅបាត់យំបាទបាទអញ្ចឹងមូលហេតុគឺមកពីដោយសារតែកូនគាត់នឹងយំបាទយំតាំងពីម៉ោង9យប់ដល់ម៉ោង4ទៀបភ្លឺបាទទៅបាត់យំបាទអញ្ចឹងដោយសារតែមូលហេតុខឹងកូនយំនេះហើយបានជាយកកូនរបស់ចោលនៅក្នុងកន្លែងទឹកបាទហើយធ្វើជាបាត់កូនបាទបាទដល់យមរាយរូបនេះបាទពិតជាសាហាវមែនតែនបាទព្រោះថាក្មេងបាទទើបតែអាយុ1ខែ10ថ្ងៃបាទគ្នាមិនដឹងអីទេបាទដោយសារតែគ្នាមិនស្រួលខ្លួនមករឿងអ្វីមួយហើយបាទជាគ្នាយំបាទបានអញ្ចឹងមិនដឹងថាយើងនិយាយថាម៉េចទេបាទចំពោះម្ដាយដែលមានចរិតបែបនេះបាទបាទម្យ៉ាងដោយខ្លួនមានការហត់នឿយជាមួយនឹងបញ្ហានេះនឹងជីវភាពក្រីក្រពេកណាមួយបាទកូនបងទើបតែមានអាយុ1ឆ្នាំ1ខែផងណាមួយអត់មានប្រាក់ទិញទឹកដោះគោឲ្យកូនបៅផងនឹងពេលនេះដោយមានឱកាសល្អបាទពេលយាយមិននៅបាទម្ដាយមីងមិននៅគឺនៅតែម្នាក់ឯងបាទខ្លួនក៏យកកូននឹងទៅបោះចោលនៅក្នុងទឹកប្រឡាយក្រោយផ្ទះតែម្ដងទៅបាទពិតជាចិត្តសាហាវមែនតើបាទ
Bà tôi chỉ chia sẻ là phía rịp rõ bị tục lòng bạc dạng ná, mà nơi phê lý, xa mặt cách bàn rịp chấm xâm nông rương, bà làm bày bình chún. Tại căn ai dạy cá ôm xa là đồng bồn khát bàn đồng bóng, chặt cá ta tam phơi chụp bạc hại. Bà cứ tôi bây dạng ná, cứ mình rụi luôn tê, bà cứ ấm bơ ạc cỏ đồng bọc con ní, bà cứ xa hào mình tên. Bà con từ tà dụ. Và mặc hai đọc tháng ấy bà dưỡng kịch mơ tớ. Và khi nha đăng ấy thế bà cứ đăng tay bị dùng. Và cả là khi nha mình sử dụng luôn rừng ở vầy mối. Khi nha mình chạy như vậy bà cứ đăng tay bị dùng. Và dưỡng chìm mặt ai mình dưỡng tục từ đẹp bị khám mình. Và đều khi nha mình chạy như vậy. Và dưỡng tay rõm luôn anh thật bà khăn. Mình đang thử mấy miên tự dưỡng bỏ cho. Và nha cứ chưa cầm nất đó giải hào bây xoay rồi bỏ mặt đài. Và con trong phố khá tham đàn thế sinh nào rồi Pray mặt bọc mày bọc ôn lúc dây lúc ta tặng ốc mà có xong chúi cho subscribe mà đã xin nhạc cầm đắng để mấy tựa bàn phó đồ miền thầy thầy chỉ riêng rồi thầy ngay khi channel bọc nhìn bàn phòng này mà xong bọc cuốn xong cổ rộp liền.